ជំរាបសួរបងប្អូនជ្រើមចិត្តទីគោរពថ្ងៃនេះគឺជាថ្ងៃសៅរ៍ 7រោចខែមិថុនាឆ្នាំវងអត្តសកពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី18ខែកុម្ភៈគ្រិស្តសករាជ2017នៅពេលនេះនាងខ្ញុំយូចន្ទធីនីសូមអញ្ជើញបងប្អូនជ្រើមចិត្តតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅ មេដឹកនាំជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិបញ្ជាក់ថាខ្មែរយើងត្រូវចែកគ្នារស់មិនត្រូវដណ្ដើមគ្នារស់លោកអ្នកនាងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រមេនិកសិកាខ្មែរបានលើកឡើងថាថ្មីៗនេះប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាបានបញ្យល់ថាទស្សនៈនយោបាយរបស់គណៈបក្សសង្គ្រោះជាតិមិនមែនគ្រាន់តែធ្វើឲ្យសុខដុមរមនាក្រុមណាមួយបាក់ណាមួយនោះទេគឺយើងចង់ឲ្យមានសុខដុមរមនាកម្មជាតិខ្មែរ
លោកកឹមសុខាបានបញ្យល់ថាតាមការសង្កេតរបស់លោកទូទស្សនៈអាត្មានិយមបពុនិយមចង់មានចង់បានតែឯងគ្មានក្រៃនៅទុកវេទនានអ្នកដទៃសង្គមឬប្រទេសនោះមិនអាចនាំមកនូវស្ថិរភាពនិងសន្តិភាពពិតប្រាកដនោះទេលោកកឹមសុខាបានសង្កត់ធ្ងន់ថាមានតែលទ្ធិប្រជាធិបតេយ្យនីតិរដ្ឋនិងការគោរពសិទ្ធិមនុស្សប៉ុណ្ណោះទើបធានាដល់សន្តិភាពស្ថិរភាពនយោបាយនិងការអភិវឌ្ឍយូរអង្វែង ចំវិញបញ្ហាខាងលើនេះប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកកឹមសុខាបានបញ្យល់ថាគណៈបកសង្គ្រោះជាតិជាគណៈបកប្រជាធិបតេយ្យបានធ្វើការតស៊ូលះបង់ប្រឈមនឹងឧបសគ្គយ៉ាងច្រើនមានទាំងទទួលរងការជេរប្រមាថការមួលបង្កាយការធ្វើទុកបុកម្នេញការចាប់ដាក់គុកច្រវាក់ ការគម្រាមកំហែងរហូតដល់អាយុជីវិតនេះគឺដើម្បីសង្គ្រោះជាតិហើយគណៈបកសង្គ្រោះជាតិនឹងជោគជ័យមិនខានលោកកឹមសុខាបានសង្កត់ធ្ងន់ថាការសង្គ្រោះជាតិគឺសង្គ្រោះប្រទេសកម្ពុជានិងប្រជាពលរដ្ឋខ្មែរកុំឲ្យហិនហោចខ្លោចផ្សាកាប់សម្លាប់គ្នារងទង់វេទនាតទៅទៀតដូចនេះគណៈបកសង្គ្រោះជាតិនៅតែប្រកាន់ខ្ជាប់នៅគោលនយោបាយអហិង្សារក្សានៅឯករាជ្យភាពជាតិរវាងខ្មែរនិងខ្មែរនៅគ្រប់កាលៈទេសៈហើយគោលនយោបាយ ទាំងនោះក៏ទទួលបានការគាំទ្រពីប្រជាពលរដ្ឋខ្មែរគ្រប់ស្រទាប់វណ្ណៈផងដែរអ្នកខ្លមើការបោះឆ្នោតបានលើកឡើងថាការខំខ្លួនបេក្ខជនបកប្រឆាំងនិងប៉ះពាល់សិទ្ធិចូលរួមការបោះឆ្នោតខំសង្កាត់របស់ពួកគេ លោកអ្នកនាងជាទីមេត្រីបើយោងតាមគេហទំព័រវិទ្យុបារាំងអន្តរជាតិ AFE បានចុះផ្សាយឲ្យដឹងថា កាលពីថ្ងៃប្រហោះតុលាការក្រុងភ្នំពេញនិងបន្ទាយមានជ័យបានសម្រេចឃុំខ្លួនចៅសង្កាត់រងរបស់គណៈបកសំរាំងស៊ីពីររូបដែលជាបេក្ខភាពលើគេសម្រាប់ឈរឈ្មោះបោះឆ្នោតឃុំសង្កាត់នាពេលខាងមុខការចាប់ខ្លួននេះធ្វើឲ្យអ្នកខ្លមមើលការបោះឆ្នោតនៅកម្ពុជាសម្ដែងក្តីព្រួយបារម្ភថាវានឹងប៉ះពាល់ដល់ការចូលរួមប្រកួតប្រជែងដល់ស្មារតីភាពរបស់ពួកគេនៅក្នុងការបោះឆ្នោតដែលនឹងធ្វើឡើងនៅក្នុងខែមិថុនាប៉ុន្មានខែទ
Cambodia, hay cả thà không phải yêu thế. Vì mình men chỉ riêng trầm trời tết đã anh nhà thôi nên tụt là cả một chấp nên không khốn trái sân cạnh ở rộng phí rồi bỏ cả nạp bạc xóm rèn xít được chứ nè. Mình trầm trời bà tạm lục côn bà nhá kết đất xác tại phụ kê thằng phí nạ nụ kê chỉ bày cả chôn xâm rạp cho chú mô bà chân nó không sân cạnh như khai mi thuận nát khả mộng. Đội nì cả không khốn nên bác bọt đó sẽ rồi bỏ phụ kê kê nông cả chô ruông bà cụ bà chên kê nông cả bà chân nó chứa mình khen. Hôm nay lục xâm cân thì mỹ, nì dụ bà tự bạc ông cả nịch phết vinh bàn lực lành thá. การจับคมคลอนนี้อาจนำบังกอการภัยคลายต่อไปกับจนต่อเตี้ยที่อัมพีปัญหาสันติสุขในสวัสดิภาพระบบปุ๋ยเกะขนมกาโจรวมช่อชั่วโมงบัชนาคมสังกัดขังมงลงสังกัดถึงท้าประสันบาไปกับจนน้ำเมียนกาภัยคลายในสวัสดิภาพนิคลันปุ๋ยเกะอาจนำส่งดอกคลอนชิ้นปีกาช่อชั่วโมงสำหรับกาบัชนาคกฐาบานมนตรีจังปีระบบคณะปะซอมเรียนซีกิโลจาวิสนะเตรียมบานตุลาการจับประกันปีบัตรยุ่งยงอัยประเปิดอำเภอฮังแซ่ได้ ได้สำนวนนมเรียนนี้บานการล้างการปิดชั้นปีปอนด์ดับแรมแอนนอร์รีไอโลลีสกุลจากสังกัดรองบังเกาะมุ้ยตระบันตุลาการจองประกันปิดบอลคลายบอลล็อกเอกซ่าซาเทรนะแนตังปีเตยตุลาการคงคลุ้งคลงปอนทเนียเกียการปิดไงประหัวโลเอนชายเอียมมันเตยจองขบวนระบบคณะปะประช่างบานจับตุกการจับนังคงคลุ้งมันเตยระบบครูนิท้าก็ชีเรื่องนโยบาย เรื่องนโยบายเกิดสร้างแต่โลกเองใช้เองสมแองแท้เรื่องเนื้อบันตีเมียนเจ๊บันการตั้งปิดชั้นปีปอดอับแรมแต่เติบเติบมาเลือกยมกจัดแก่เนื้อเป็นนี้เนื้อเป็นได้การบัชนาคมสังกัดกันแต่ขัดจุดโจมหมกดอล
រឿងនេះទៀតសោតលោកគូបញ្ជាក់ថាមិនប៉ះទៅទៀតចំណែកករណីនៅភ្នំពេញវិញលោកអេងឆៃអៀងអះអាងថាវាមិនមែនជាការខ្លែងឯកសារឯណាទេប៉ុន្តែវាជារឿងផ្ទៃក្នុងរបស់បកសុតសាស្ត្រ សម្រាប់លោកអេងឆៃអៀងនេះគឺជារូបភាពបំបាក់ស្មារតីមកលើបេក្ខជនផ្សេងទៀតរបស់គណៈបកប្រឆាំងនិងមុនកាលមកឆ្នាំមកដល់ ហេតុដូច្នេះហើយលោកស្នើឲ្យតុលាការកុំធ្វើតាមអំណាចនយោបាយបង្កឲ្យមានការឆេះចាប់ដល់មន្ត្រីរបស់លោកនិងអំពាវនាវឲ្យគណៈបកកាន់អំណាចផ្ដល់សិទ្ធិសេរីភាពពេញលេញហើយឈប់ប្រើអំណាចគៀបសង្កត់លើបេក្ខជនរបស់គណៈបកប្រឆាំងទៀតតុលាការសម្រេចឃុំខ្លួនអ្នកវិភាគនយោបាយលោកកឹមសោកតាមបណ្ដឹងលោកហ៊ុនសែន លោកនាយនាងជាទីមេត្រីងារមកឯព័ត៌មានបង្ហាញពីការសម្រេចឃុំខ្លួនលោកកឹមសុខអ្នកវិភាគសង្គមនិងនយោបាយដែលមហាជនយល់ថាជារឿងនយោបាយសុទ្ធសាធដែលគេហាក់ទំព័រសម្លេងនៃសហរដ្ឋអាមេរិក VOA បានចុះផ្សាយដូចថាលោកលីសុផាណាប្រធានអាជ្ញារងនឹងជាអ្នកនាំពាក្យសាលានំបងរាជធានីភ្នំពេញបានប្រាប់ VOA តាមបណ្ដាញសង្គមTelegram ថាក្រោយពីបានបញ្ចប់នីតិវិធីសាកសួរលើកដំបូងនិងពិភាក្សាដេញដោលរួចមកចៅក្រមស៊ើបសួរបានសម្រេច ឃុំខ្លួនលោកកឹមសុខបណ្ដោះអាសន្នតាមការចោទរបស់ព្រះរាជអាជ្ញាពីបទបរិហាកេរ្តិ៍ជាតិសាធារណៈនិងញុយញង់ឲ្យមានភាពវឹកវរចលាចលដល់សន្តិសុខសង្គម សាលាដំបងរាជធានីភ្នំពេញបានសម្រេចឃុំខ្លួននាយកវិភាកនយោបាយលោកកឹមសុខនៅប៉ុនធនាគារព្រៃសរពីបទបរិហាកេរ្តិ៍ជាតិសាធារណៈនិងញុយញង់ឲ្យមានភាពវឹកវរចលាចលដល់សន្តិសុខសង្គមតាមបណ្ដឹងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែន នេះបើយោងតាមមន្ត្រីតុលាការដែលបានប្រាប់ឲ្យដឹងនៅព្រឹកថ្ងៃសុក្រកន្លងទៅថ្មីថ្មីនេះអ្នកវិភាគនយោបាយលោកកឹមសុខដែលត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្តឹងដោយចោទថាបានអធិប្បាយលើឃាតកម្មរបស់អ្នកវិភាគនយោបាយលោកកែមលីដែលធ្វើឲ្យប៉ះពាល់កិត្តិយសនិងកិត្តិស័ព្ទរបស់គណៈបកកាន់អំណាចនោះបានចូលខ្លួនបំភ្លឺនៅសាលាដំបងរាជធានីភ្នំពេញតាមការកោះរបស់ព្រះរាជអាជ្ញា លោកលីសុផាណាបញ្ជាក់បន្ថែមថាលោកកឹមសុខត្រូវបានបញ្ជូនខ្លួនទៅឃុំបណ្ដោះអាសន្ននៅប៉ុនធនាគារព្រៃសរគេហាក់ទំព័រសម្លេងនៃសហរដ្ឋអាមេរិក VOA ដដែលនេះបានបង្ហាញយ៉ាងបន្ថែមទៀតថានៅព្រឹកថ្ងៃសុក្រម្សិលមិញនេះលោកកឹមសុខបានធ្វើដំណើរដោយថ្មើរជើងចេញពីវត្តពូយារាមហៅវត្តចាស់នៅក្នុងសង្កាត់ជ្រោយចង្វាដោយមានការចូលរួមពីព្រះសង្ឃនិងពលរដ្ឋជាតិបន្តបន្ទាប់រាប់រយនាក់ ការធ្វើដំណើរដោយថ្មើរជើងនេះត្រូវបានអាជ្ញាធរបានរារាំងមុនពេលដែលពួកគេមកដល់សាលានំរីធានីភ្នំពេញនៅម៉ោង6ព្រឹកក្រោយការសាកសួររយៈពេលជាច្រើនម៉ោងដោយពុំមានមេធាវីលោកកឹមសុខត្រូវគេជឿថាត្រូវបានអាជ្ញាធរដឹកចេញពីតុលាការទៅកាន់ពន្ធនាគារព្រៃសរនៅម៉ោង3:20នាទីរសៀល រថយន្តនគរបាលចំនួន2គ្រឿងបានបើកចេញពីតុលាការតាមច្រកទ្វារចេញចូលទាំង2នៅក្នុងពេលដំណើរគ្នាធ្វើឲ្យអ្នកចូលរួមតាមដានមិនអាចដឹងថាលោកកឹមសុខត្រូវបាននគរបាលដឹកចេញតាមរថយន្តណាមួយនោះទេពលរដ្ឋមួយរូបដែលបានចូលរួមតាមដាននឹងស្រីតវ៉ាគឺអ្នកស្រីស្រីនេះអាយុ41ឆ្នាំអះអាងថាអ្នកស្រីបានធ្វើដំណើរតាំងពីខេត្តសៀមរាបដើម្បីមកគាំទ្រនិងលើកទឹកចិត្តដល់លោកកឹមសុខ អ្នកស្រីឲ្យដឹងទៀតថាអ្នកស្រីបានស្គាល់លោកកឹមសុខតាមរយៈការវិភាគរបស់លោកលើបណ្ដាញសារព័ត៌មានហើយអ្នកស្រីជឿថាលោកកឹមសុខមិនបានធ្វើអ្វីខុសនោះទេអ្នកស្រីស្រីនេះសម្ដែងការខកចិត្តដែលតុលាការសម្រេចឃុំខ្លួនលោកកឹមសុខទោះជាយ៉ាងណាអ្នកស្រីសង្ឃឹមថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងទម្លាក់ចោលពាក្យបណ្ដឹងរបស់លោក អ្នកវិភាគនយោបាយលោកឡៅម៉ុងហៃដែលបានតាមដានករណីនេះបានប្រាប់ VOA នៅមុខសាលានំរាជធានីភ្នំពេញថាលោកកឹមសុខបានបង្ហាញការទទួលខុសត្រូវរបស់លោកតាមការចូលខ្លួនបំភ្លឺលោកបន្តថារដ្ឋាភិបាលនិងតុលាការក៏ត្រូវផ្ដល់ការទទួលខុសត្រូវចំពោះលោកកឹមសុខវិញដោយការរកការពិតនៅពីក្រោយការសម្លាប់លោកបណ្ឌិតកែមលីដែលជាប់ទាក់ទងទៅនឹងករណីបណ្ដឹងនេះ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្តឹងទារលុយពីលោកកឹមសុខចំនួន5សែនដុល្លារចំពោះការអត្ថាធិប្បាយរបស់លោកដែលថាគណៈបកប្រជាជនកម្ពុជាមានជាប់ពាក់ព័ន្ធនឹងឃាតកម្មរបស់លោកកែមលីក្រៅពីនេះលោកនាយករដ្ឋមន្ត្រីក៏បានប្តឹងលោកកឹមសុខមួយករណីទៀតដោយអះអាងថាលោកកឹមសុខបានធ្វើការអត្ថាធិប្បាយនៅក្នុងវិទ្យុនៅក្នុងស្រុកមួយថាប្រព័ន្ធគ្រប់គ្រងរដ្ឋាភិបាលបច្ចុប្បន្នមិនរកមុខឃាតករពិតសម្រាប់លោកកែមលីលោកជា
លោកហ៊ុនសែនបានទាមទារប្រាក់ពីលោកកឹមសុខចំនួន10លានរៀលសម្រាប់ពាក្យបណ្ដឹងទី2នេះពាក់ព័ន្ធនឹងករណីឃាតកម្មលោកបណ្ឌិតកែមលែងនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានប្តឹងអតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីនិងសមាជិកប្រឹក្សាភិបាលគណៈបក្សប្រឆាំងអ្នកស្រីថាឡានីទៅលើការអត្ថាធិប្បាយរបស់ពួកគេដែលថារដ្ឋាភិបាលជាអ្នកនៅពីក្រោយការសម្លាប់លោកកែមលី អ្នកខ្លោមមើលថាបើកាយច្បាប់គណៈបកនយោបាយគឺរំលោភរដ្ឋធម្មនុញ្ញលោកអ្នកនាងជាទីមេត្រីព័ត៌មានពីគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD តេតតនទៅនឹងការរិះគន់របស់អ្នកខ្លោមមើលចំពោះការពនប៉ងធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយដោយជំរងជំរះរបស់សមាជិកសភាគណៈបកប្រជាជនកម្ពុជាត្រូវបានចុះផ្សាយឲ្យដឹងថា អ្នកខ្លោមមើលការបោះឆ្នោតនិងសិទ្ធិមនុស្សស្នើឲ្យរដ្ឋសភាអកអនុម័តសេចក្តីស្នើច្បាប់ស្តីពីគណៈបកនយោបាយដែលស្នើឡើងដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលអះអាងថាច្បាប់ថ្មីនោះនឹងបើកផ្លូវឲ្យរំលោភរដ្ឋធម្មនុញ្ញនិងថាឈានទៅដឹកនាំបែបឯកបកសេចក្តីថ្លែងការណ៍រួមចុះថ្ងៃទី 15ខែកុម្ភៈនេះសម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតនិងអង្គការធ្វើការផ្នែកលើស្ទួយសិទ្ធិមនុស្សនិងនយោបាយជាង20ផ្សេងទៀតបានលើកឡើងថា សេចក្តីស្នើច្បាប់មាត្រា38ចែងពីការផ្តល់អំណាចឲ្យក្រសួងមហាផ្ទៃនិងតុលាការកំពូលអាចចាត់វិធានការបានដូចជាចំណុចមួយចែងថាក្រសួងមហាផ្ទៃសម្រេចផ្អាកសកម្មភាពរបស់គណៈបកនយោបាយនោះជាបន្តអាសន្នក្នុងរយៈពេលជាក់លាក់ដើម្បីតុលាការកំពូលដើម្បីរំលាយគណៈបកនយោបាយនោះក្នុងករណីកំហុសមានលក្ខណៈធ្ងន់ធ្ងរ មេត្រា 6ចែងពីទោសកំហុសនោះថាក្រុមគណៈបកនយោបាយមន្ត្រីធ្វើសកម្មភាពណាមួយធ្វើឲ្យមានអបគមន៍ដែលនាំឲ្យអន្តរាយដល់ឯកភាពជាតិនិងបូរណភាពទឹកដីធ្វើវិធានសាសនាប្រឆាំងទៅនឹងរបបប្រជាធិបតេយ្យសេរីពហុបកនិងរបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញធ្វើឲ្យប៉ះពាល់ដល់សន្តិនិរដ្ឋបង្កើតកម្លាំងប្រដាប់អាវុធនិងធ្វើការញុះញង់ដែលអាចនាំឲ្យបែកបាក់ជាតិ ការហាមឃាត់ដែលមានចែងនៅក្នុងបញ្ញត្តិនេះបានបង្ហាញពីការជ្រៀតជ្រែករបស់រដ្ឋាភិបាលទៅលើកិច្ចការផ្ទៃក្នុងរបស់គណៈបកផ្សេងៗទៀតនិងរដ្ឋបិតសកម្មភាពគណៈបកនយោបាយដទៃទៀតក្រុមអ្នកខ្លាំមើលបង្ហាញការព្រួយបារម្ភថាការឲ្យអំណាចទៅក្រសួងមហាផ្ទៃបញ្ឈប់ឬផ្អាកសកម្មភាពគណៈបកដែលប្រកួតប្រជែងអាចធ្វើឲ្យការអនុវត្តច្បាប់បែបនេះមិនត្រឹមត្រូវនឹងក្រមសម្ពាធនយោបាយដោយថាចៅក្រមនយោបាយតុលាការមួយចំនួន
ដែលបានចេញសេចក្តីថ្លែងការណ៍នៅថ្ងៃទី23សប្តាហ៍ក្រោយនេះសម្រាប់សាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយលោកសូចន្ទាលើកឡើងថាសេចក្តីស្នើច្បាប់នេះបើគ្មានការកែប្រែទេលោកវិភាកថានឹងបង្កឲ្យមានការបែកបាក់ជាតិផងនិងបង្កគ្រោះថ្នាក់ដល់ប្រជាធិបតេយ្យដ៏ក្មេងខ្ចីនៃកម្ពុជាប្រហាក់ប្រហែលគ្នានេះដែរសមាជិកសភាសហរដ្ឋអាមេរិកនិងជាសហប្រធាននៃក្រុមសភាតំណាងរាស្ត្រទទួលបន្ទុកប្រទេសកម្ពុជា លោកអាឡិនលូវិនថលបានប្រតិកម្មតបទៅនឹងគម្រោងវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយថាច្បាប់នេះនឹងបើកសិទ្ធិឲ្យរដ្ឋាភិបាលមានអំណាចកាន់តែខ្លាំងឡើងនៅក្នុងការរៀបរៀងបកនយោបាយដទៃមិនឲ្យធ្វើនយោបាយលោកថាប្រសិនជាច្បាប់នេះត្រូវបានអនុម័តមែននោះវាជាគ្រោះថ្នាក់មួយដល់ប្រជាធិបតេយ្យនៃកម្ពុជា ក្រុមស្ត្រីមកពី3សហគមន៍ស្នើក្រសួងដែនដីជំរុញឲ្យសាលាក្រុងដោះស្រាយចំនួនដីធ្លី លោកអ្នកនាងជាទីមេត្រីក្រឡេកមកឯកព័ត៌មានបង្ហាញពីការតបវ៉ាជាថ្មីទៀតរបស់ប្រជាសហគមន៍ដែលមានបញ្ហាដីធ្លីដរ៉ាំរ៉ៃនៅក្នុងតំបន់បូរីកេឡាបង្កក់និង SOS ត្រូវបានគេហៅតំព័រវិទ្យុអាស៊ីស្រីបានចុះផ្សាយឲ្យដឹងថាក្រុមស្ត្រីសហគមន៍មានទំនាស់ដីធ្លីដរ៉ាំរ៉ៃមកពីតំបន់បូរីកេឡាបង្កក់ព្រមទាំងស្ត្រីមកពី សហគមន៍ SOS បានលើកគ្នាមកតបវ៉ាជាថ្មីនៅថ្ងៃទី16ខែកុម្ភៈឆ្នាំ 2017 កន្លងទៅថ្មីនេះ អំពាវនាវឲ្យរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់បន្តជំរុញបន្ថែមឲ្យអភិបាលរាជធានីភ្នំពេញចុះដោះស្រាយផលប៉ះពាល់ជូនពលរដ្ឋឲ្យបានចប់សពគ្រប់
ការលើកគ្នាតវ៉ាជាថ្មីនេះដោយសារតែក្រុមស្ត្រីរងគ្រោះចោទប្រកាន់សាលារាជធានីភ្នំពេញថាកុហកពួកគាត់មិនព្រមដោះស្រាយផលប៉ះពាល់តាមកិច្ចសន្យាដែលបានព្រមព្រៀងគ្នាការតវ៉ារបស់ក្រុមស្ត្រីបង្កក់នឹងបុរីកិលាដែលមានក្តីសង្ឃឹមថាអាចសំណូមពរឲ្យរដ្ឋមន្ត្រីក្រសួងដែនដីលោកជាសភារាចេញមុខផ្ទាល់រកយុត្តិធម៌ឲ្យពួកគាត់គឺមិនសម្រេចតាមបំណងឡើយត្បិតមន្ត្រីក្រសួងនេះបានចេញមកប្រាប់ក្រុមតវ៉ាភ្
miền sầm mặt cánh ải đỏ sái bành hạt đầy thấy nơi đồng bon tiếng nụ bàn kê hạt tầm po vịt siêu ác sĩ đây đón đàn ní bằng bằng hai nhà đồng bằng thảm tía ta mà địa đầm nang sa hạ cung đầy thấy bồ đầy cây lá lược sợi phục sổ pin thái nơi khăn ông pèo tỏ và thá bồ rót sa hạ cung bồ đầy cây lá đại trăng ai sa la đi thiên ni phnom penh đỏ sái bành chóc bành hạt đầy thấy cứ sa róc chùm nôn bay sập bốn cửa xa tiết bàn tay địa pèo cần lòng tới sa la đi thiên ni phnom penh tàn à an thả bành hạt đầy thấy nơi đồng bằng ní tụt đỏ sái giang ná còn mình chết chọc đá hơi sa la đi thiên ni phnom penh chi diêm chi nết đầm bầy đỏ sái bành hạt đầy thấy đỏ ra mà đầy ní ai bàn chạm đầm nàng rụp ní bàn thảm thá cả tàu bàn chỉ thắp mây ní để xa tại sa la đi thiên ni phnom penh mình bàn cô rốt tạm kịch sân giá đại tha nâng có hai đầm nát đầy thị một đo sái nơi tháng ngày tỷ bì khai mẹ cà ra cần lòng tới bọn tay một đo tháng ngày tỷ đập ra mùi khai công phép tự hơi bài chìa mình khơi xa là đi thị nịp nhuộm bính có hai đồ dọa vậy đại khuôn ban xoan giá nụ lời chầm này đầm nàng bồ rọt bằng cọ bằng bì cửa xa thật nợ phù mối sẵn cạch xa chó khăn đồn bính lục sái lì chăn nà rí thẳng thá lục sái tàn tài một to qua chìa nhức nhốp chập tăng bì cửa xuân đang đấy bằng cách ở miền cà nạ cà mạc ca chung nít đo sái đầy thị ในขนมไทยเมษาชั้นน้ำปีปอนดับประมวยมกปนแต่กาต่อวาเตียงนุมันตะตัวบันละตะพอลเอาไว้เตียงอกรมสตรีต่อว่าบัญชีท้าการบรรดาไอปัญหาในทะเลอบรรลัยรอบชั้นน้ำระดับไต่เพื่อไอปะปอลมุกมัดรถาผีบ้าจะปิดเซ็ตเพื่อไอปะปอลจะบวบเพียบปูกอดแทะดันดาบโดยซาแต่ระยะเปลกันลองเต้ปูกอดมันบานเต้บ่งเป็นการเงียจินจ้ำจีบดโดยโปรดซามมันดอกเตี๋ยเลยเพราะเราบอกแต่เรื่องต่อว่าในทะเลโดยชั้นน้อปูกอดสังคมท้าสลาดิทนิพนมปิ้งหนึ่งปอดก็ได้อ่านหนังบรรจบปัญหาไอ้บานชำรีไออัตเตตะเนี่ยบังก็ได้เตรียมบานจุ่มเลี้ยจิ้งกับบานโจรวมต่อว่าหนึ่งเตรียมเตี้ยสำนองบรรทัดได้ลูกชายชายนิ่มมกปีสหกุม SOS บัญชีท้าปวดประพุ่มเมียนจำนวนเจ็ดประมวยรอยกรุษะได้โปรยบารมปีกำรงอภิวัตประลินยุนห้ออันตรเจียดโดยเจ็บภูมิกุกจำบ่ภูมิตระเพียงระเบียภูมิต่างงวนเจดามกืออำเภอเนิ้วอัสลาดิธนิพนมปิ้งนังโลกในยุโรปมันตรีฮุนเซนเฝออย่างนั้นจำรงไออัญญาท้อเจงพลังในกรรมสัจจุนปุกวัดไอบานมุนกาบอชนากรมปรึกษาคมสังกันในสลาดิธนิพนมปิ้งสตรีเมียนปัญหาในที่ประหารประเนี้ยตรวจบันอนุญาตอ่อยโจลตะวิเพียสายจมูกนมตรายจมเนียงดอสไลปัญหาในที่ตัวเจียอย่างนี้การปิเพียซาเจ็ดปีม้องเตาบานบรรจบกรมสตรีตว่าบรรจัดฮะการปิเพียซาดอตันตั้งปมตัวตัวพอประโยชน์สำหรับสหกุมบังเกาะแตงแปดสบุนครัวซาเหนือเลยปนใต้สหกุมบริเกลาแตงประปีครัวซาเตาบานสลายที่นี้พนมเป้งสัญญาดอสไลบรรจบในจังค่ายกุมเพียนี่กรมสตรีดำนางสหกุมในทีบริเกล้าบังก้อนังมอกปีสหกุม SOS ประเมียนแท้ประสันบาสลาดิทินีพนมปิงในแต่ประเงยกันใต้จมปูกาเตียมเตี้ยแบบนี้เตี้ยนังมันกรบตามกิจสัญญาปูกอดนังไอ้ประมลประดมขณีแต่ต่อว่านังมกเตียนลุนยุโรปมันตรีฮุนเซนแต่มาดองตาเกเรแข่งเจนบันชบกรรมวิธีอาวุธนิวเคลียร์บอกลวนรุเตเงี่ยมองไอ้ปอร์มีอันตรายปิกเกะตุ่มโป้สำเร็จในสหรัฐอเมริกา VOA บรรจบสายดังแท้บรรทบปิกะบรรสัตว์บอกอาวุธนิวเคลียร์ปีดองหนึ่งบรรบังฮอกกำจุดมิสซิสจิจราดองโมกในชั้นปีปอดอัปประมุ้ยเมดักนอมกุเรคังเชียงกิมจงอ้นบรรสัตว์บอกบรรกำจุดมิสซิสวงปฏิบัติการมิสจมทำไมการปิดงานอัดกำจุดนุบันฮอจมง่ายประหารประมาณร้อยกิโลเมตรมันเป็ดและทะเลโจดขนมเตยตักอันตรายในจังหวัดประเทศกุเรคังตะบนในประเทศญี่ปุ่นกำจุดมิสิลนู้ตระบันเกจิเจท้าบันเตอร์ปราประดับอันเทเนอเรื่องจีประเภทอันเทเนอมุดแดนหนึ่งทัวร์ไอกาใบมหอในทางอนาคตมีการลงบัตรทัวร์การตามแดนกรมประสาสันติสุของการสหประชาชาติบันจุดเนี้ยการปิดไงจันแต่ตามสำนักบอประเทศกุเรคังตะบนญี่ปุ่นเนื้อสหรัฐอเมริกากรมประสาสันติสุของการสหประชาชาติดำเนินประเทศดับพรำจีสมาชิกบันทึกเอาตัวจีเอกชันดอกกับบังบังฮอกกำจุดนี้เกฮัตุมปอสำเร็จในสหรัฐอเมริกา VOA ดอดานี้บานบอกให้ไอ้ดังบันทามที่แท้ประเทศกุเรคังเชิงบานจันเจ้าสิกในคลังการบอกองการสหประชาชาติดาวนิเยแท้การสารบอนนี้จิเลกคณะกาปี
ដោយឆ្នាំតាកាស្ដីបន្ទោសការពីពេលថ្មីថ្មីនេះរបស់ក្រមប្រសាសន៍សន្តិសុខអង្គការសហប្រជាជាតិនិងធ្វើឲ្យកូរ៉េខាងជើងមានអេរយាបတ်ខុសផ្លៃដែរឬទេលោក កូរ៉េខាងជើងមានការភ័យខ្លាចការផ្លាស់ប្តូររបបដោយសហរដ្ឋអាមេរិកឬមហាអំណាចខាងក្រៅលោកនិយាយថាកូរ៉េខាងជើងមានការភ័យខ្លាចយ៉ាងខ្លាំងថាសហរដ្ឋអាមេរិកនៅថ្ងៃណាមួយនឹងធ្វើការសម្រេចចិត្តដូចជាករណីនៅក្នុងប្រទេសកូរ៉េខាងជើងសហរដ្ឋអាមេរិកនៅថ្ងៃណាមួយនឹងធ្វើការសម្រេចចិត្តដូចជាករណីនៅក្នុងប្រទេសអ៊ីរ៉ាក់អាហ្វហ្គានីស្ថានឬប្រទេសលីប៊ីដែលវានឹងធ្វើឲ្យមានការផ្លាស់ប្តូររបបដឹកនាំ លោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំរស់សមារីយ៉ាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានតាមដានទស្សនាព័ត៌មានទាំងនេះតាំងពីដើមរហូតដល់ទីបញ្ចប់នៅពេលនេះនាងខ្ញុំរួមជាមួយនឹងក្រុមការងារទាំងអស់សូមអរគុណសូមគោរពលា